គណៈជាប្រឋមញោមប្រកាសសូមนมัสការថ្វាយបង្គំព្រះរតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏ខ្ពង់ខ្ពស់សព្វសកម្មតੰពួងអណិធម្មนมัสការព្រះត្រៃសង្ឃរួមទាំងព្រះធេរានុធេរៈគ្រប់ប្រអង្ មានប៉ុញាតញោមពតបោស័តគ្រប់គ្នាទាំងអស់ដែលបានស្ដាប់លឺសំឡេងព្រះធម៌នៅក្នុងរៀបត្រីនេះណាពតបោស័តនៅប្រទេសកម្ពុជាពតបោស័តនៅប្រទេសណាអូស្ត្រាលីអាមេរិកណា រានព <oninenimana> ោគ <amongsmira> ្រប់គ្រប់គ្នាហើយណញាតញោមស្ដាប់តាមការ live ពធោមានញោមបាសិកាជាខែងនៅចរចាអាមរេចញោមគឹមសុងនៅខាងកម្ពុជាក្រមដល់ញោមហេងកំសួននៅខាងទេមន្តជ័យរានពោទាំងអស់គ្នាប្អូនរាត្រីនេះថ្ងៃ9 9កើតខែចេសឆ្នាំជូតតោស័កពទសាក្រ256 14ថ្ងៃត្រូវថ្ងៃថ្ងៃសៅរ៍ទី30ខែអុសភេឆ្នាំ2020ស្វានេះម៉ោង10:29នាទីយប់ នៅទីក្រុង Brisbane ប្រទេសអូស្ត្រាលីដែលខ្ញុំនរអាត្មាផ្សាយបន្តទៅកានវិទ្យុនៅប្រទេសកម្ពុជាចំនួន4វិទ្យុនៅម៉ោង7:08នៅប្រទេសកម្ពុជាវិទ្យុផ្សាយចេញពីក្រុងស្រីសុផាន់ផ្សាយចេញពីក្រុងសៀមរាបអដលមានច័យហើយនៅ88ថាណា បន្ទាប់ពីការសម្រាករយៈពេល3រាត្រីអ្នកខ្ញុំណ្ឋាមិនបានបង្រៀននៅមេរៀនព្រះអវិធមតាមវិទ្យុណាដោយមានបញ្ហាសុខភាពតិចតួចណាឥឡូវបានធូរអឺបានធូរសុบายអាចនិយាយតទៀតបានព្រោះណា ត្រូវឆ្លាយសំណួរក្នុងគំពីមហាបឋានផងហើយនឹងគំពីធម្មសង្គណីបន្តទៀតហើយសំណួរញោមសួរនៅក្នុងគំពីធម្មសង្គណីក៏ទាក់ទងជាមួយពាក្យទៅพบក៏ធ្លាប់បានឆ្លើយ ការពីញោមបោសោកខាងសឿអឺដែលកត់សួរអំពីបរិជ្ជសមបាហ្នឹងក៏ឆ្លើយណាឆ្លើយពឹសដាទៀតផងប៉ុប3ភព9អីហ្នឹងណាហើយតេតតងនឹងការកសាងនៅសាលាបាលីនៅខាងវត្តបទុមកែសោបោទេរៀមក៏ ដំណើរការប្រកដីណានៅអឺបងអួយមួយញាតិញោមតន់បានអឺនៅញាតិញោមពុតបោះសាទកម្ពុជាឬក៏នៅអូស្ត្រាលីអាមេរិកក៏ដោយអាចចូលរួមបានប៉ុចសសរ22ដំអស់ហើយហើយបងអួយ7ដុល្លារ1ទ្វា3អស់ហើយដែរប៉ុចនឹងឲ្យក្នុងតម្លៃ150ដុល្លារអាមេរិក 250ដុល្លារអូស្ត្រាលីបងញ្ញំញោមអាចមាននៅម្ដងឬក៏មានទឹកដីជ្រះថ្លាអាចចូលរួមបានហើយនឹងត្រូវធ្វើដំបូលបដាបដាហើយក្នុងសម្ដូរដែលញោមសាកសួរក្នុងពីមហាបឋានក្នុងអធិបតេបច្ច័យបងបាយតเลข94 អតពរទី3អធិបទប្បច្ច័យពោលធោដែលកើតឡើងប្រសអធិបតី4នេះជាបច្ច័យហើយបានខ្ញុំនរអាត្មាបានអធិប្បាយណាដល់បញ្ញាវិរិយពួរក្នុងអធិបទប្បច្ច័យនេះបែកជា2ជាអារម្មណាអធិបទប្បច្ច័យហើយនឹង សហជាតាធិបទបេច័យគាត់ក្នុងនោះក៏បានបញ្យលនៅក្នុងបញ្ហាវិរៈនៅក្នុងអារម្មណាធិបទបេច័យនោះគឺមានដល់ទៅ7វិរៈនេះ7វិរៈបាទ ហើយបានអធិប្បាយចប់2វរៈដែរហើយណាវរៈទី1ដែលមានបាលីថាកុសលោតេហេមោកុសលសៈតេហេមៈសៈអារាមនាធិបទបច្ចយេនៃបច្ច័យោណាកុសលធម៌ជាបច្ច័យនៃកុសលធម៌ដោយអារាមនាធិបទបច្ច័យអញ្ចឹងកុសលធម៌គឺ ដែលជាតួបច្ច័យបានដល់កុសលចិត្ត20ដួងវាអរហត្តមៈ1និងចិត្តស័ក38ដែលក៏រួមជាមួយចំណាយបច្ចយបណ្ឌធោធោដែលក៏អំពីបច្ច័យនោះគឺបានដល់មហាកុសលចិត្ត8ហើយនិងចិត្តស័កដែលក៏រួមជាមួយ33នឹងបានអធិប្បាយគณฑ์ជូន ជាសំណួរក៏ដូចជាពុទ្ធបរិស័ទគង់ចាស់គ្រប់ប្រអងហើយដែរបញ្ហាវិរៈទី2គឺមានបល័យថាកុសលោទេហេមោអកុសលសៈទេហេមិសៈអារាមនាធិបទបច្ច័យនៃបច្ច័យកុសលធោជាបច្ច័យនៃអកុសលធោដោយអារាមនាធិបទបច្ច័យបច្ច័យធោធោជាបច្ច័យ គឺបានដល់លោកយៈកុសលចិត្ត17និងចិត្តស័ក38ដែលក៏រួមជាមួយចំណែកអប្បយោបញ្ញៈធរេកក៏អំពីបច្ច័យនោះគឺបានដល់លោភៈមូលចិត្ត8ហើយនិងចិត្តស័ក22ដែលក៏រួមជាមួយនឹងបានអធិប្បាយប្រ껃ជូនពីពីសព្ទាមុនឲ្យហើយក៏អធិប្បាយអស់ច្រើនរៀបត្រៃដែរហើយណា ណងខ្ញុំណៅអាត្មាក្រញនៅរំលឹកអឺវរៈទីមួយទី2ប៉ណឹងហើយនឹងបញ្ជាក់អឺបញ្ជាក់ប្រក ேன் ជួនដល់ម្ចាស់សំណួរដែលកាលណាបានសាកសួរណាស់ដែលបានសាកសួរថា តើមហាកុសលចិត្ត8ណាមហាកុសលចិត្ត8ដែលដែលតួជាបច្ច័យណោណាដែលតួជាបច្ច័យណោតើមហាកុសលមួយមួយហ្នឹងអាចឲ្យបច្ច័យបត្តិធោអវ័យខ្លះកើតឡើងបានអញ្ចឹងយើងស្ដាប់ពីវិរៈហ្នឹងយើងអាចកត់សម្គាល់យើងអាចចែកបានហើយ som កែនជម្រាបជូនក៏ដូចជាឲ្យម្ចាស់សំណួរបានកត់ត្រាផងដែរណាបងណាមហាកុសលអាចិត8ជាបច្ច័យធរដែលតួជាបច្ច័យឲ្យឲ្យចិត្តក៏បានចំនួន 16ណ៎នេះនៅក្នុងនៅក្នុងបញ្ហាវរៈទី1នៅបញ្ហាវរៈទី2ណាយើងយើងយើងដកយកមកណាយើងដកយកមកព្រោះបញ្ហាវរៈទី3ទី4ទៅអានោះគឺនិយាយផ្សេងទៀតបងអញ្ចឹងសូមជម្រាបញោមថាមហាកុសលអាចិត8ដែលដើរតួជាបច្ច័យធោគឺឲ្យបច្ចយបញ្ញធោធរកអំពី មហាកុសលនោះគឺបាន16មហាកុសល78ហើយនឹងលោភៈមូលចិត្ត8ណានោះគឺប្រកែងជំរាបជូនខ្លៃចឹងប៉ុតសំបីតែរូបា বৈ ច្រៈកុសលនិងអរូបា বৈ ច្រៈកុសលក៏ក្នុងនេះនឹងដែរហ្នឹងហើយ ចឹងខ្ញុំនរអាត្មានឹងអធិប្បាយប្រ께ជូនបន្តទៀតនៅក្នុងបញ្ហាវរៈទី3គន្លឹះញ៉ាត់ញោមនឹងបានឃើញបន្តទៀតថាតើមាននៅបច្ច័យធរណៈខ្លះដែលតើតួជាបច្ច័យហើយនឹងបច្ចយពណ្ណធោធរណៈខ្លះដែលកើតអំពីបច្ច័យដោយអរម្មណាធិបទបច្ច័យនោះណាបញ្ហាវរៈទី3លោកសំដែងថា โกสัลลาเตหะโมอัพเจกตะสะเตหะเมสะอารัมมานาธิปัตเตปัจจะเยนะปัจจะโยโกสัลลทัวជាបច្ច័យនៃអัพជាកតៈធោដោយអារម្មណាធិបតេបច្ច័យអញ្ចឹងកុសលធោក្នុងទីនេះគឺអាចមានលើកយកពីលោកកយៈកុសលមកទៀតទេគឺនិយាយនៅក្នុងលោកអត្រៈកុសលម្ដងបងហ្នឹងហើយ ច <melodic00> ឹងប -no a... <cly> ានយ no ើងឃើញពីកុសលធម៌ដែលជាបច្ច័យដល់ទួជាបច្ច័យគឺមានតែនៅក្នុងវិរិយៈទី1នៅវិរិយៈទី2តែប៉ុណ្ណោះចូលដល់វិរិយៈទី3មានពាក្យថាកុសលធម៌ដែរប៉ុន្តែមិនតកតងជាមួយនឹងលោកកយៈកុសលទេបងករណាលោកអធិប្បាយថាអរហាមិកា វតៈហេតតវាមគ្គង្កិរងកតវាបច្យវេខតិនឹងប្រែថាព្រះអរហន្តជេញចាមៈឲ្យពិចារណាធ្វើឲ្យធ្ងន់ក្នុងមគ្គដោយបច្យវេខនញានណាពាក្យថាបច្ច័យក្នុងទីនេះគឺបានដល់អរហត្តមគ្គចិត្តមួយដួងនិងចិត្តស័ក36ដែលក៏រួមជាមួយដូច្នេះ បានដល់ចិត្តសឹក36ហ្នឹងគឺបានដល់អញ្ញសមាណាចិត្តសឹក13អឺ13សភណ្ណាចិត្តសឹក23វាអពមញ្ញា2អញ្ញសមាណាចិត្តសឹក13បូកជាមួយសភណ្ណាចិត្តសឹក23បាន36ចិត្តសឹក36ហ្នឹងកើតជាមួយនឹងអរហត្តមគ្គចិត្តណាដល់តួជាបច្ច័យហើយបច្ច័យឧបណ្ណៈ អភិជាកតោអភិជាកតះសៈនឹងគឺបានដល់មហាកិរិយាញាណអសម្ពុទ្ធ4ដែរណាបច្ចយបណ្ណៈធរណកតអំពីបច្ច័យធរណកតអំពីអរហត្តមៈជាអណៈជាអរម្មណាធិបតិបច្ច័យនឹងគឺបានដល់មហាកិរិយាញាណអសម្ពុទ្ធ74រួមនឹងចេតសៈ33ដែលក៏រួមជាមួយតាមសំគូមានន័យថា តាបព្រះរហូតនឹងលោកពិចារណានៅមគ្គនឹងដោយចិត្តដោយមហាកេយាណាមួយចឹងទៅណាក្នុងមហាកេយាញ្ញានសម្ពយុទ្ធ4ដួងនឹងមានកត្តាម្ដងទាំង4ទេណាគឺកត្តាណាមួយក្នុងចំណោម4ហ្នឹងតាមមហាកេយាប្រកបដោយអឺញ្ញានសម្ពយុទ្ធកត្តាព្រមជាមួយនឹងសោមនោសវេតនេ2ហើយកត្តាព្រមជាមួយនឹងអុពេខាវេតនេ2 យើងនិយាយទៅថាមហាកិរិយាឌួងទី1ទី2និងទី5ទី6ជាញ្ញាសម្ពយុទ្ធអញ្ចឹងនៅពេលដែលព្រះអរហន្តខេណាស្រោបនេះពេលដែលលោកបានសម្រេចលោកបានសម្រេចនៅអរហត្តមៈហើយនោះណាណាធម្មតាបើយើងយាយអំពីគណៈចិត្ត ក <cin> <and true> ្នុងពេលដែលអរហត្តមិយរលត់ມັນមិនមែនកើតមហាកិយាទេគឺកើតអរហត្តផលបន្តនៅក្នុងចន្លោះនោះអត់មានអត់មានចិត្តណាកើតកើតទេបន្ទាប់ពីអរហត្តមិយរលត់ត្រូវតែអរហត្តផលកើតបន្តតែពីថាព្រះអរហន្តលោកបានសម្ដែងអរហត្តមិយហើយនេះដែលពិចารณาណាននោះមិយហ្នឹងគឺពេលដែល អរហត្តផលរលត់ទៅហើយនឹងអញ្ចឹងព្រះខៃណាស្រោបហ្នឹងលោកពិចារណានៅអរហត្តមៈដែលលោកបានសម្រេចហ្នឹងណាគឺដោយមហាកេរិយាញាណអសម្បយុត្តចិត្ត4ដួងណែមួយអញ្ចឹងអរហត្តមៈនឹងឯងដែលតួជាបច្ច័យចំណេះឯមហាកេរិយាញាណអសម្បយុត្ត4ដួងណែមួយហ្នឹងដែលតួជាបច្ចយបញ្ញៈគឺធរតកអំពីបច្ច័យទេណា ແລະອາរੰកគឺក្នុងបញ្ហាវិរៈអឺទី3ទៅយណាកោសលោតេហមោអព្យជាកតាសតេហមិសអារម្មណាធិបតេបច្ចយេនបច្ចយោទៅយណាហើយអឺចម្ពោះ ဋ္ဌជនឬកសេខបកលអាចមាននៅក្នុងបញ្ហាវិរិយាទី3ហ្នឹងទេគឺមានប្រការណាស្រាប់ទេណាស់ខ្ញុំណាស់អាត្មាអធិប្បាយប្រកាន់ជូនមួយវិរិយាប៉ុណ្ណឹងទៅហើយឆ្លើយសំណួរញោមក្នុងកម្ពីធម្មសង្គមនៃបន្តញោមសាកសួរនៅក្នុងបីដកលេខ70 8ជាបឋមភិៈនៅក្នុងគម្ពីរព្រះវិធម្មហើយអាត្មាស្ដាប់ញោមសាក់សួរអត់លើច្បាស់ប៉ុន្តែលើព្រះអងរត្រាបកាសកលស៊ូអំពីពិតថាភពណ៎ไงញោមអាត្មាបញ្ជាក់ប្រកាន់ជួនដោយໄຂបើ ញោមស្ដាប់មិនតនយ៉ាងណាឬក៏មិនតនយល់អាចសាកសួរទៀតបានណាបងប្រុសណានៅក្នុងរូបភពយើងដឹងហើយរូបភពគឺមាន16ណាយើងនិយាយពីរូបភពណាណាឬក៏រូបប្រំហ្នឹងគឺមានមាន16បងហើយក្នុង ធម្មតាញោមសាកសួរញោមសួរកម្បត់ឬក៏សួរមិនមិនមែនសួរពីដើមមកបើសួរពីដើមមកទៅញោមអាចយល់សេចក្តីណាស់ច្បាស់លាស់បានណាប៉ុន្តែញោមសួរនេះសួរមិនសួរពីដើមទេសួរកម្បត់ណែដល់ពាក្យថាអឺពុទ្ធោទយាកុសលតើដូចមកដេចបុគ្គលចម្រើននៅមិយៈប្រព្រឹត្តតើកើតក្នុងរូបភពមិនសម្គាល់នៅរូបខាងក្នុងឃើញនៅពួករូបខាងក្រៅ ជារូបប្រមាណមិនបានក្របសង្កត់នៅរូបទាំងនោះហើយគិតថាអាត្មាអញនឹងឃើញដូច្នេះបានស្ងាត់ចាកកាមទាំង lain ហើយចូលដល់បឋមជាតិរហូតខោហេអញ្ចឹងទៅករណានេះគឺជាការបញ្ជាក់ទៅលើការដែលបកលបានសម្រេចនៅមគ្គមានសតតាប្រតិមមជាដើមប៉ុន្តែលោកមាននៅ ការព anyway> ្យាយាមចម្រើននូវឈានណាព្យាយាមចម្រើននូវឈានបានដល់រហូតបានសម្រេចបឋមឈានណាហើយបន្តបន្តមកក៏លោកព្យាយាមចម្រើននូវកុសលដែលជារូបា বৈ ចរៈកុសលបន្តបន្តទៀតមកណាតាមលំដាប់លំដោយអញ្ចឹងទៅទេ នៅនឹងដើម្បីការចម្រើននៅកុសលហើយនឹងព្យាយាមចម្រើនរហូតដល់តើបាននៅនៅមគ្គដែលបន្តពីការបានឈានដែលជារូបឈានហើយហ្នឹងឬក៏ជារូបបវចរឈានហើយហ្នឹងលោកព្យាយាមចម្រើនរហូតដល់បាននៅមគ្គដែលមានសតតាបត្យមគ្គជាដើមដែលយើងញយអំពីអឺលោកកតរៈពុស្ដានៅក្នុងឈានហ្នឹងទេ បាទហើយបើមិនតន់អស់ទៅនៃអាសវៈកិលេសទេអាហ្នឹងគឺនៅត្រូវទៅកើតនៅក្នុងរូបអប្រមហ្នឹងហើយតាមឈាននៃលោកបានសម្្រាច់បើថាបានសម្្រាច់រហូតដល់ព្រះអនាគាក៏ទៅកើតនៅក្នុងសធាវៈប្រមចឹងទៅចុះណានេះគឺជាចំណុចដែលមាននៅក្នុងបេដកលេខ100អើលេខ78ទំព័រ129 ខ្ញុ um ំណៅអាត្មាឆ្លើយប្រកាសជូនប៉ណ្ណឹងប៉ណ្ណឹងចោះឲ្យអឺខ្ញុំស្ដាប់មិនតនឬក៏មិនយល់ត្រង់ចំណុចណាចាំសួរថ្ងៃស្អែកបន្តទៀតខ្ញុំណៅអាត្មានឹងទុកពេលឆ្លើយសំណួរខ្ញុំបុយ8បន្តទៀតតាមស្ដាប់បំបញ្ញ์មិញដូចជាសួរអំពីអឺ ញាតិញោមដែលមានវ័យចាស់ចាស់ហើយទៅអឺលឺដៃគោរពគោរពអ្នកមានវ័យក្មេងក្មេងព្រះអង្គហុលឥឡូវអានេះបើយើងនិយាយទៅតាមអឺគីរវៈធោគីរវៈធោយើងបែងចែកទៅតាមភេទណាបែងចែកតាមភេទ ភេទជាក្រហាស់ភេទជាបព្វជិតហើយយើងមិនបាច់និយាយដល់តើព្រះសមាសម្ពុទ្ធឬក៏ព្រះអរហន្តទេយើងនិយាយតែសម័យយើងបច្ចុប្បន្ននេះតេតតងជាមួយនឹងការគោរពខ្ញុំនៅថ្មលើកពីបព្វជិតបន្តិចសិនមករឿងព្រះភិក្ខុសង្ឃដែលលោកមាននៅសិក្ដីជ្រះថ្លាបុស្សក្នុងពុទ្ធសាសនាត្រូវគោរពគ្នាទៅតាមវចា 맨맨គោរពគ្នាទៅតាមទៅតាមវ័យទេគោរពគ្នាទៅតាមវាសាទៅណាឧទាហរណ៍ថាអឺពិខុដែលលោកមានវ័យក្មេងប៉ុន្តែបើលោកបុស្សបានពីរវាសាហើយពិខុដែលមានវ័យចាស់លោកបុស្សបានតែមួយវាសាហ្នឹងគឺលោកពិខុដែលបុស្សចាស់ហ្នឹងត្រូវធ្វើសង្គមពិខុដែលបុស្ស អាមុនដែលពិខោដែលមានវ័យខ្មែងប៉ុន្តែលោកប៊ូមុនលោកត្រូវតែថ្វាយអង្គមបើមិនថ្វាយអង្គមអាហ្នឹងក៏អត់បានទេព្រោះពិខោដែលប៊ូមុននោះមានវ័យខ្មែងក៏ដោយมันអាចមិនថ្វាយអង្គមពិខោដែលប៊ូក្រោយបានដែរនោះណាហើយយើងគិតតាមដល់ទៅយើងគិតតាមភាសានិយាយរួមទៅសំបីតែលោកអាយុ70ឆ្នាំ80ឆ្នាំក៏ដោយដែលតើបតែប៊ូថ្ងៃនេះឬក៏ប៊ូបានដែរមួយភាសា ត្រូវថ្វាយបង្គំវិខុដែលមានវ័យក្មេងអាយុ22 23អីហ្នឹងបួសបានអឺ2 3វស្សាមុនហ្នឹងគឺត្រូវតែវិខុចាស់ហ្នឹងថ្វាយបង្គំថ្វាយបង្គំតាមវស្សាមិនមែនថ្វាយបង្គំតាមវ័យទេដែរចាំបានខ្ញុំនាអាត្មាលើកពីសម័យបច្ចុប្បន្ននេះវិខុបួសចាស់ចាស់លោកអត់មានចំណេះវិជ្ជាច្បាស់លាស់ក្នុងធម៌វិណីចឹងទៅលោកមិនបាន ធ្វើធម្មឯងមានន័យថាលោកមិនបានធ្វើជាមន្ត្រីសង្ឃមិនអីបានធ្វើត្រឹមជាចៅអធិការឬក៏បានធ្វើត្រឹមតែជាគ្រូសោតអីចឹងទៅឬមួយក៏ជាវិខោចាស់នៅក្នុងវត្តមួយអង្គអីចឹងទៅបូ២30ឆ្នាំផ្សេងតែឆ្នាំក៏មានដែរហើយមន្ត្រីសង្ឃ kvein kvein អីបូបាន4 5ឆ្នាំ7 8ឆ្នាំ10ឆ្នាំអីចឹងហើយនិមន្តទៅ អឺកម្មវិធីតាមវត្តតាមអីចឹងទៅជាពិខោចាស់ចាស់នៅបូយយូយូនោះមកផ្សាយសង្គមត្រីសំនៅបូយខ្វែងខ្វែងនោះក៏មានដែរអានឹងជារឿងកំហុសមួយដែលយើងມັນបានអឺរៀបចំឲ្យបានច្បាស់លាស់ណាពេលខ្លះត្រីសំលោតតឲង្គួយនៅលើវេទិកាយ៉ាងទៅបូយបានរួម5ឆ្នាំ10ឆ្នាំអីយ៉ាងទៅពុទ្ធរៈបូយបាន20ឆ្នាំដល់ឆ្នាំនោះអង្គួយនៅក្រនោះអានឹងសត្វតែខ្វះគារវៈហែណា អញ្ចឹងការគោរពគ្នានេះគឺមិនមែនគោរពទៅតាមដំណែងយសស័កមិនមែនគោរពទៅតាមតួនាទីអីហ្នឹងទេគឺគោរពទៅតាមវាសាតែណាគោរពទៅតាមវាសាបើមិនគោរពតាមវាសាគឺត្រូវតោសណាជាអាកិរវៈមិនថាខ្វះការគោរពតែម្ដងណាដល់យើងនិយាយពីអ្នកបុះហើយយើងនិយាយពីក្រហាស់ក៏យើងត្រូវ សកសាជះស្ដែងគុណចាស់ញាតញោមពិចារណាពេលខ្លះយើងយើងកោរពទាំងមិនដឹងទាំងមិនដឹងហ្មេចដូចជាញាតញោមមានបច្ជនអឺហៅ60 70ឆ្នាំ80ឆ្នាំក៏មានដែរហើយគាត់ ជាអ្នកដែលរក្សាសិលសិល500ក៏សិល8បែរខ្លះក៏ហោះដែលយើងនិយាយពាក្យយើងនិយាយសពថ្ងៃគេថាធម្មជាណាអាយុ20ឆ្នាំជាង30ឆ្នាំអញ្ចឹងទៅចេះធូរអាចបង្រៀនអាចអីតែសម្ដែងបានយ៉ាងទៅទៅកន្លែងណាមួយចាស់ចាស់នាំអ្នកក្រ តតូលលើដៃសម្ពះអីចឹងទៅអាហ្នឹងយើងធ្វើយ៉ាងដូចណោះគឺមិនមិនសមទេយើងនិយាយពីគុណភាពវិញបើនិយាយរឿងស៊ែលវិញស៊ែលជំនៃរស្មីស៊ែល5មិននឹងជាប់ផងហ្នឹងខ្មែងហ្នឹងគ្រាន់តែបានចេះទេសនាទេអីតែប៉ុណ្្នឹងទេតែចាស់ចាស់គាត់ទីមួយគាត់ចម្រើនដោយវ័យវ័យគាត់ក៏ច្រើនទី2គុណធម៌របស់គាត់គឺសៃលកុនហ្នឹង គឺល្អព្រោះនិយាយពីអឺគុណធម៌យើងមិនអាចយកការនិយាយយកការសម្តែងយកការបង្រៀននឹងទៅប្រៀបទៅប្រៀបស្មើនឹងការបដិបត្តិទេណាដូចជាអ្នកដែលមានអឺសិលល្អមានការអរំចិត្តល្អមានបញ្ញាល្អអាហ្នឹងគឺត្រូវគិតគូរទៅតាមគុណធម៌ដែលប្រព្រឹត្តទៅនៅក្នុងការបដិបត្តិតែណា គណ៎ហើយខ្ញុំណាស់អាត្មាឆ្លឹបឃើញច្រើនណាស់ឃើញច្រើនណាស់យាយយាយខ្លះគាត់សិល8ហ្មងគាត់ទៅលុនតោអបក្រាបជីតជើងកុហាស់មានសិល5អីចឹងទៅអាហ្នឹងវាជឿងរបស់គាត់ទេតាមពិតគាត់ធ្វើអញ្ចឹងវាអត់សមទេឯថាគ្រូអាហ្នឹងគ្រូមែនគ្រូម្ដងមកកាលហ្នឹងណ៎គ្រូ អឺមដាមកាលមែនតែអញ្ជើញទៅសម្តែងធម៌ម្ដងទៅនាំគ្នាក្រាបសឹងថាដល់បាត់ជើងទឹងលើកបាត់ជើងទូលទៀតក៏មានដែរអ្នកខ្លះហ្នឹងទៅថានិយាយរួមទៅថាវាជ្រុលដែរក្រហាស់ធម្មតាយើងគោរពយើងត្រូវដឹងតួនាទីដែរបើថាយើងគិតថាអឺបើថាគាត់ជាគ្រូគាត់ជាអីចឹងទៅយកក្រៅលើកដៃបណ្ណំទៅមិនចាំបាច់ទៅលនតោទៅក្រាបអីចឹងទេហ្នឹងហើយ អីបើពាក្យខុសតាមមែនមិនទៅគាត់មិនដើក្រាបអញ្ចឹងមកហ្នឹងណែអញ្ចឹងការគោរពនេះយើងត្រូវមើលទៅតាមវ័យហើយនៅទៅតាមគុណធម៌បើសិនជាគេក្មេងមែនប៉ុន្តែគេរដ្សា Cell 10អីចឹងទៅជា THOM មេអាចារ្យរដ្សា Cell 10អីចឹងទៅយើងចាស់ចាស់យើងរដ្សា Cell 5ទៅ8អញ្ចឹងទៅយើងគោរពគុណធម៌គាត់អាហ្នឹងគឺមិនខុសទេទុកគាត់ជាគ្រូជាអ្នកដဲ့ណំអីចឹងទៅ យើងលើដាយបំណំយើងមិនដាល់ធ្នាក់ថ្លៃសង្គមនេះយើងលើដាយបំណំយ៉ាងទៅយើងគោរពគាត់ជាជាគ្រូមានសិលខ្វោះជាងយើងអញ្ចឹងទៅប៉ុន្តែបើញាត់ញោមសិល8ញាត់ញោមសិល10ញាត់ញោមសិលអីហ្នឹងទៅថ្លៃសង្គមអ្នកមានសិល5ឬក៏ទៅក្រទទួលគោរពអ្នកមានសិល5អាហ្នឹងគឺអត់អត់ត្រូវទេដូច្នេះអញ្ចឹងការគោរពនេះគឺយើងត្រូវគិតទៅលើគុណធម៌គិតទៅលើអាយុដែលព្រះអង្គសំដែងនៅក្នុង កពីខតកនិកាយគៀថាធម្មបទណាគៀថាហ្នឹងខ្ញុំនាមអាត្មាបើចាំមិនភ្លេចទេគឺនៅបៃដលេ52ទំព័រ45ព្រះអង្គសម្ដែងអភិវៈតេអ្នកសិលិសនិចចងវធិបចាយណោចតារោតេហេមមិអវត្តន្តិអាយុវណ្ណសុខង្កពល្យហ្នឹងណាធေါ်គឺពតល័យ4ប្រការហ្នឹងណាគឺអាយុណាវណ្ណសុខៈពល្យហ្នឹងធေါ်ទាំង4ហ្នឹងគឺតែងចម្រើនក៏តែងចម្រើន គាត់មានដាល់បកលដែលអង្គការថ្្វាយសង្គមព្រះរតនត្រ័យឬក៏អង្គការថ្្វាយសង្គមចំពោះអ្នកមានសែលអង្គការថ្្វាយសង្គមចំពោះអ្នកមានវ័យចាស់ប្រធានចាហ្នឹងគឺព្រះអង្គសំដែងនៅក្នុងកំពីខតកៈនៃកាយគិយាធម៌បົດបីដលលេ52ទំព័រ45ហ្នឹងណាអញ្ចឹងបណ្ដឹងចាស់ហ្នឹងឯងស្ដាប់ហើយយកទៅគិតតាមនឹងទៅខ្ញុំនៅអាត្មាវេកញាចប្រកាន់ជូនប៉ុណ្្នឹងទេណាអស់មកងាយណាសូម បញ្ចប្បនងប្រកានបនជុនបនគ្រប់ព្រះអង្គគ្រប់គ្នាបាទសូមអនុមោទនា